Hello សួស្តីប្រិយមិត្តអរគុណស្វាគមន៍មកកាន់វីដេអូ Wii Pro Game បន្តពីយើងបានបញ្ចប់ជាមួយនឹងហ្គេមអ្នករូបអ្នកលក់ការ៉េមចាក់កូនក្មេងនៅក្នុងថ្ងៃនេះគឺយើងមកលេងជាមួយនឹងហ្គេមភ្នែកមានភ្នែកបាទហ្គេម Eyes ហើយមានបងប្អូនស្នងពោច្រើនណាស់ជាមួយនឹងហ្គេមនោះប្រហែលជា3ឆ្នាំមុនជាមួយនឹងហ្គេមនោះតែយើងនៅបានលេងនេះក្នុងថ្ងៃនេះគឺយើងនឹងធ្វើការចូលទៅរកលុយនៅក្នុងហ្គេមហ្នឹងព្រោះក្នុងហ្គេមហ្នឹងគេឲ្យយើងដើររកកញ្ចប់ថងលុយមែនទេហើយគិតពីខ្មោចឬល្បីថាមានខ្មោចច្រើនណាស់ហើយកុំភ្លេចអ្នកទាំងអស់គ្នាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នា like វីដេអូនេះឲ្យបានច្រើនការពីវីដេអូអ្នកលក់ការ៉េមគឺអ្នកទាំងអស់គ្នា like រហូតដល់ 10k ខ្ញុំឲ្យអ្នកទាំងអស់ like បាន 10k ឥឡូវបាន 10 ជាងហើយអញ្ចឹងនៅក្នុងវីដេអូនេះគឺយើងបន្តបេសកកម្ម like ឲ្យបាន 15k like អ្នកទាំងអស់គ្នាធ្វើឲ្យបាននៅក្នុងវីដេអូនេះខ្ញុំជឿថាអ្នកទាំងអស់គ្នាធ្វើបានមែនអត់អញ្ចឹង like ឲ្យហើយមុនទស្សនាតោះឥឡូវយើងមកខាត់ពីចាប់ដើមចូលទៅទាំងអស់គ្នាដំបូងApparently, the owners of the place, Mr. Miles, was very rich, and this means a fat paycheck for me. All I need to do it is get riches. The man disappeared some time ago. Just this one job, and I'll be sad. Oh, vậy chẳng gần nâng cứ chứ mà lùi lùi ghê thả. តែសារតែផ្ទះនឹងគឺជាផ្ទះរបស់លោកម៉ាល់ដែលគាត់ជាអ្នកមានខ្លាំងណាស់អញ្ចឹងយើងធ្វើការចូលមកចូលលួចរបស់គេទៅសាច់រឿងគេចូលមកលួចហ៎នេះ money bags to find អូតើណាលុយចំនួន20 collect and use ice runes to check monster position and avoid it យើងប្រើផ្នែកសម្រាប់មើលខ្មោចដើម្បីដឹងថាវានៅណាដើម្បីរត់គេចវាអញ្ចឹងតែអត់ដឹងទេព្រោះយើងលេងដំបូងយើងមិនដឹងថាកលឹះមិនខ្មិចចាំមើលសិនអូខេតោះទាំងហុយខ្យល់ខ្វក់ទៀតប៉ុណ្ណាឯងលើខ្យល់អីគេនេះboost your sprint អានេះហត់លឿនអូហុយអូទៅបានលុយមួយថងបាត់អត់អីណាខ្មោចវាប្រហែលហ្នឹងណាអុយមិញទៅលឺពីណាដែរអូខេ review story in the journal ចាំអើហ្គេមនេះអត់មានកុយអត់មានក្រាបទេណាដើរចឹងហ្មងអូរ៉ៃណាប់អូបាន3ថោមបាត់ខ្ញុំមានអារម្មណ៍ថាសលេងដែលយើងដើរមិនមែនជាសលេងយើងទេសលេងប្រៀបដូចមានអ្នកដើរតាមក្រោយយើងចាំមិនចេះជាភ្ញាក់រហូតនេះអូអីកោlocate the monster using eye ឡើយយើងមើលអូយមានណាទៅcheck hand draw map to navigate the level អានេះយើងនៅកន្លែងណាសៃហូកឆ្នាំងសុបអីដែរហូកវះខ្ទះឆាណាអូយអូយអូយសៃគេអូយខ្មោចមកអត់ចាំមកយកតន់ចេះពួនហ៎អូយបានណាអូយបានណាតោះលើសលេអាណាឯងចង់ភ្ញាក់
្រុងឆែបយើងបានអាណាមួយអើយណាអាណាខ្ញុំនៅណាអូអាសញ្ញានេះមិនមែនសញ្ញានេះទេសញ្ញានេះគឺកន្លែងចក្រានបាយមែនទេអូខេអញ្ចឹងបានថាយើងកំពុងនៅកន្លែងចក្រានបាយអីគេ All right អានេះដូចជាបន្ទប់ភ្លេងមែនចាំនេះមិនវល់អូដូចមានអីដូចមានអីកដាលអូអូវ៉ាវវ៉ាវអូកែនេះចម្លែកវាមានកន្លែងពួនហ៎អរ៉ៃពួនដល់ឆែប What the hell អីគេដាងមិញបានលេខបាទប្រាំថងអាយ៉ាឈ្នះលើហើយវាបានលេខ1ទៀតចុះអាហ្នឹងអេវ៉ាន់នេះយើងបាននឹងយកទៅទុកណាលើតោះបានផ្នែកមួយទៀតមើលវាអឺវានៅកន្លែងយកថតណានេះអត់ឃើញអត់តន់ឃើញមិនមែននៅចិត្តហ្នឹងអញ្ចឹងហុយអូញ័រកំដាយកកំដាអាកំដាជាប់ហ្នឹងមិញហ៎កំដានេះនៅជាប់មិញហ្នឹងវិញញ័រនេះតាគីអ្នកកំដាហ្នឹងហ៎អូយបាត់ផ្នែកមួយទៀតជាប់បានចឹងអូជប់ញញប់ផ្នែកសិនអត់មានអត់មានទេអុយខ្ញុំចាប់អុយមកហើយមកហើយអូអត់សួរលេអត់សួរលេមិញខ្ញុំឃើញទទួលនេះដាអាពេលខ្មោចមកជួយខ្ញុំមើលវាទៅសិនខ្មោចមកមែនអត់ទេមិញខ្ញុំឃើញនេះខ្មោចចូលទៅខាងក្រោមខ្ញុំឡើងទៅលើសិនចឹងអុយបានមកថងទៀតហើយបាន7ថងហើយ Come on My god My god ហើយមិនចិត្តហ្នឹងហេ What run ទៅមកអស់មែនអត់ណាIt's no 10 here. I can't. Come on.
កយ៉ាងនេះមួយទៀតមកបានហើយនេះអូបាន10ថងបាត់ហើយនឹងទៅសល់10ថងទៅនឹងស្រួលទៅងប់អីគេចាអូទ្វារបាត់វិញចឹងអីគេណាអូថងលុយតាហឹមថងលុយសោះបានអីមិញអូហូបអីគេនេះកូនក្មេងអាណាណៃអ I wonder if I wonder if there is more toThis cake than it seems. Maybe these people on it. The people on it. Chẳng ghé nó miên lẹ mà nữa. Miên đi. Ở đây bà hai chị miên tui xế thiết nè. À cặp bán này. Hây hả hả. Khơi mà nữa phong. Xùi. Ê kia nè. What? Ôi. Khói nè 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 nè.ដកដាក់ឃើញបងវាទ្វាមែនអូយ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 លឿនលឿនលឿនអូថងលុយអូបាន6 10ថងហើយ6 10ថងហើយខំអូនស្រួលលងងប់ហ្គេមនេះក៏មួយដាប់ថោកបាត់ហើយនេះអឺនេះទៅ key ដល់សោទៀតមើលវាសិនឆោយយ៉ាសំដុំណាទៅវិញអើខ្មោចតាមខ្ញុំតាន់ទេខ្ញុំលឿនអញ្ចឹងអូ8ដាប់ថោក8ដាប់9ដាប់សល់មួយទៀតនេះអេមកផៃនេះគ្រប់ហើយវ៉ាត់ជាហើយបានផៃទេមែនទេឈ្នះហើយមែនអូអូអរេអូគេឲ្យយើងចាក់ចាញ់ពីកន្លែងនោះទៀតពេលយើងចូលគ្រប់ហើយអញមានអារម្មណ៍ថាខ្មោចអត់នៅចិត្តនឹងទេណ៎ខ្មោចនៅកន្លែងក្រូហើយណាអត់មានទេនៅហ្នឹងអូនេះផ្លូវដើរមែនអូយខ្មោចកន្លែងដើរលឹងតាមដើរមែនអូខេនេះយេវាបានចំឲ្យច្រកចាញ់អីគេអូយមកប្រយអូយអូយមកហើយវាក់ឃើញវាក់ឃើញយើងហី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 អូយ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 វ៉ាមកចុះដាក់យឺនមកដាក់យឺនមកដាក់យឺនមក No No come on អូឡើងញ័របាយ No
អូអូយ What What សត្វថ្មីអញ្ចឹងអាមិញខ្ញុំហៅបានលុយថងលុយនឹងគ្រប់ហើយក៏ប៉ុន្តែយើងហៅផ្លូវចេះឃើញខ្ញុំដឹងចេញតាមណាហើយខ្ញុំអត់ដឹងដែរនឹងខ្ញុំឃើញអាខ្មោចនឹងយឺតយឺតខំអតាមពុតវាយឺតមែនប៉ុន្តែវាដេញរហូតជាចំវាយឺតមែនតែយើងយឺតជាងវាទៀតពេលខ្មោចដេញរួយប៉ុណ្ណឹងអូខេអូមាននៅជាន់ក្រោមដីអូឥឡូវចេះហើយចេះមើលហើយស្គីននេះ A pet call it has never sent យល់បានទេនេះថងលុយនេះនេះផ្នែកវាទៀតអូហុយមកហើយជុំយល់បានអស់សិនគេចេះលេអបនេះនេះបាននៅបានលេខអរលេខ1ស្មោះសិនលេខ1ហេប្រវល់អានេះបានអីនេះខ្ញុំមានអារម្មណ៍ថាស្អីនៅលើម៉េបនេះអូយគេជិតម៉ោងជិតម៉ោងម្ដងណាអូយអត់បានទៅជិតផងនៅពីណាគេចុចទៀតចុចទៀតហើយចុចទៀតហើយបានចុចគណាបោកកាច់ញ័របលយោតែញ័រមិនខ្លាចទេខ្លាចអីខ្មោចចឹងចឹងអូកន្លែងណាសត្វធំសម្រាមនេះអូសង្ស័យផ្លូវអត់ចេះអូនេះកន្លែងចាញ់ហ៎អុយអីគេរ៉ាន់អុយមកប្រហើយពូពូពូក្នុងនេះយ៉ាយ៉ាណូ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 ចូលមកផ្លូវនេះអាចឡាតែចូលជាប់ទ្វារអាទ្វារនេះបើកលមលយកចេះវាអត់ដេញវិញចានេះស្អីគេចេះលោតមកលោតចឹង internet connection require អូអានេះវាលោតឲ្យយើង connect ទៅ internet ឃើញលោតមកលោតញ៉ាំបានមើលລະກຳດາແຕ່ເລີຍເວນະເລີຍນ້ອງແທ້ຫ້ອຍມາໂອ້ຍໂອ້ຍວ້າມັນໄດ້ບອກໂນໂນໂນຈະໃຈໂນຄົມອນຄົມອນຣອດໂນຍືດໄປດາກະຍືດໄປດາກະຍືດໄປຕາລືນຕາລືນຕາລືນກະໄລດາបងអ្នកទាំងអស់គ្នាវិញអ្នកទាំងអស់គ្នាធ្វើម៉េចឥឡូវបើសិនវាដេញហើយយើងរត់យឺតចឹងនេះវាអត់ឲ្យខ្ញុំចេញក្រៅវាតែចាំតែមុខតែខ្ញុំចាញ់ទៅគឺវាវ៉ាអឺយើងអញ្ចឹងចាញ់រួចអត់ណែកមើលទៀតចុះក្រោមពីម្ដាយវានៅក្រោមទៀតទេ
មិនមានឲ្យលើវាចាអីអានេះញ័រទៀតញ័របានន័យថាខ្មៅនេះចិត្តហ្នឹងទេសង្ស័យអញ្ចឹងអុយហីហឺហីហឺបោះយោអូវាឡើងទៅជន់លើវាឡើងជន់លើណែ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 ពីអុយវាមកផ្លូវហ្នឹង No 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 អុយជួយបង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  No អូវានៅក្រោយវានៅក្រោយមកជួយអើអើយអើទៅលេងទៅលេងទៅលេងកុំមកតាមខ្ញុំកុំមកតាមខ្ញុំទៅលេងអត់ទៅចាំនៅអត់ទៅជុំវិញនឹងបាត់ហ่ะរត់រួចទេលោកអើយអត់មានផ្លូវហត់អត់មានបន្ទប់វាមានបន្ទប់ចូលវាមានបន្ទប់ចូល Come on No Okay យើងហួយខ្លួនយើងហួយខ្លួនឡើងលើឡើងលើអីឡើងលើឡើងលើវិញ No អេបានផត់វាអុយអានេះលោតមកតើអីអាយអើយអត់ចាក់ក៏អត់រួចពីវាទេហត់អញ្ចឹងតឡើងចន់លើសិនឡើងចន់លើសិនបើអើយកុំអូនអូខេអូតហត់អញ្ចឹងហត់ចាំបានរួចអូក៏ឧស្សាហ៍វាមិញអ្ហ៎តើអូវាឆ្លងទៅវាចុះក្រោមវាឆ្លងទៅវិញយកឃើញច្បាស់កន្លែងយេចាំខ្លាំងអីឆ្លាតជាងវាជាឆ្លាតជាងវាកំភៃកំភៃវាខ្មោចវាមិនដាច់ឆ្លាតជាងមនុស្សណាមែនទេមែនទេអ្នកទាំងអស់គ្នាមែនទេមិនដាច់វាខ្មោចឆ្លាតជាងមនុស្សទេអញ្ចឹងវាឡងខ្ញុំបានហើយមកវិញសិនអូវាចាំមកក្រុមហើយអូវាមកហើយវាមកហើយវាមកប្រហើយតាដឹងវាមកកាច់តាមផ្លូវណែវាឡើងទៅវិញហើយអូវាឡើងជាន់លើវិញហើយតោះឡើងទៅវិញឡើងទៅវិញលឿនលឿនអូយបាក់ផ្នែកជុងអត់មានផ្នែកចំបាក់លេងអូអូមិនដូចវាឡើងជន់លើមែនទេអូយមកប្រហើយមកប្រហើយណូមកប្រហើយណូអត់អីជិះសំណាងអឺខ្មោចនឹងវាមិនខ្មោចយើងនិយាយអាបហ៎វាចេះហោះចូលបន្ទប់ដូចជាងវាស្រួលដែរចាប់ប្រហើយខ្ញុំមកដឹងខ្ញុំបានទៅអីមែនឥឡូវគាំងស្ញាញ់នេះកន្លែងហ្នឹងមិនមែនគាំងចូលមកគាំងហ្មងដល់កើតអី What the hell ហេតុអ្វីបានយូរគាំងបញ្ហាវាចូលមកកើតផងខ្លាចអីវាចូលមកកើតវាមិនទេខ្លាចវាមែនមកចឹងទៅដល់ណោះលឿនទៅដល់ណោះខ្ញុំឡើងលើសិនខ្ញុំទៅឆែកខ្ញុំរៀន What? វាមកមែនមានអូយមកប្រហើយអូយមកប្រហើយ
អើយអូអាយឆៃតិចអីបាទម៉ែទ្វាច្រើនមែនប្រដងឆៃតែបាញ់ទ្វាចូលការព្រោះអូនេះចូលការអត់ទេដល់ណាអូដល់ណាដល់អីហ្នឹងវិញណាវាយបទប់ថ្មីទៀតណូ All right អូកន្លែងនេះ I need to confide to find a combination គឺអ yes អាកន្លែងនេះគឺត្រូវការយកលេខព្រោះ combination វាចង់ថាការផ្គុំឲ្យមួយអញ្ចឹងប្រកាសជាយកអាលេខហ្នឹងមកដាក់ចូលគ្នាដើម្បីបើកលេខកូដទូនឹងបានអូខ្ញុំដាក់ឲ្យតាមិនដាក់ដាក់លេខ1បានអូវាមកចិត្តចិត្តណាស់ហើយណាចិត្តណាស់ហើយអូឡាលេខ1មកទៀតទៅសាក់លេខ1ទៀតអូបានណានៅអាណាលេខវាមក2ដងហ៎អូចានគេញ័រញ័រមែនហ៎ទៅភ័យស្អីនេះលោកសោះភ័យភ័យជាងឯងអ្នកលេងហ៎តោះដាក់ដាក់ទូសោះវាចោះទៅតាមកន្លែងម៉ោងណាទូអីគូស្នាមដៃអាហូបនេះចូលចូលហូបនោះមានកលុយជនអូហូបនេះមានកលុយជនអូមិនចង់ខំចាំដៃអត់អីហូបនេះមានកលុយជនអាចាំមើលចាំមើលអូខេម៉ែណែខេអត់អូកលុយជនដូចជាអាកន្លែងហុកដូចជាហុកហុកតុក្កតានៅខាងក្រោមហ៎អាពេលយើងលេងដបងហ៎ម៉ែណែប្រហែលជាគេរៀបតាមតាមអានោះប៉ុន្តែខ្ញុំអត់ចាំដឹងគេដាក់លេខនៅក្នុងអត់តោះឆែកមើលសាថ្មីទៅជិះនៅបន្ទប់ក្រោមមែនទេអូយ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 ូអូវ៉ាន់ត្រាំប៉ែតអូខេមកវាងកណ្ដាលអានេះក្នុងប្រគុនអាចតាអត់ក្នុងឆៃបអីណែមានអីផងតាខ្មោចមកវាមើលវាលឺសលេងហ៎អូខេបាន2ដបថងហ៎អូកន្លែងម៉ៅនឹងបានតែជន់លើឃើញហ៎អូខេចាំមកចាំមកប៉ុណ្ណឹងអឺកន្លែងគោកថតនោះដូចជានៅតាមផ្លូវនេះមែនទេអូយឮឮមកទៀតអញទៅទៅសិនអេចុះមកជួយចុះផ្នែកសិនណាផ្នែកណាមិញអូនេះខេខេនាងកន្លែងកូនក្មេងនឹងត្រូវអត់យកមកណងណាតណងណា
នេះបាយបាក់កន្លែងនេះផែជារៀបពីកូនក្មេងទៅមនុស្សចាស់អញ្ចឹងអាតាទី3ទី2ទី1អត់ទី3ហេយកមិនទៅវិញហើយរៀបតាមអាហ្នឹងទី3ទី2ទី1ទី4ទី3ទី2ទី1ទី4អូយមិនបាច់ដើរតាមផ្លូវហ្នឹងទេអត់កើតទេផ្លូវនេះវិញមើលសិនអូវាកំពុងឡើងមកដល់ឡើងទៅកន្លែងណាឡើងមកឡើងមកណាទេទៅណាទៅទៅក៏មកផ្លូវហ្នឹងវើយអាយចូលចិត្តទេវើយអូតោះជិះរៀបទី3ទី2ទី1ទី4ទី3ទី2ទី1ទី4អត់បានអីវិញអឺទីខំហើយយ៉ាប់ពីទី4ទី4ទី3ទី2ទី1 No អត់ត្រូវទេជួយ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 ហៀបមកជួយ No អើយអើយកលយោដល់មិនហើយអាយស្រីរវាមកអត់មានផ្នែកមើលមកមកចុះអាកត់សិនកត់សិនកត់សិន Come on កត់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 វាមានមនុស្សចាស់នេះអ្នកដល់ធ្វើមកទេវ៉ៃមកប្រហើយ No Come on come onចូលទៅអេទៅខ្លួនទៅវិញវិលមកតោះទៅជន់កោវិញអេអូយមកប្រហើយ No អូ No Why?Oh my god ខ្ញុំថាហ្គេមនឹងស្រួលលេងតែប៉ុន្តែហ្គេមនឹងវាក់លេងតើអត់អត់តោះឈ្នះចឹងចាំខ្ញុំស្រាវជ្រាវបន្ថែមទៀតវានៅមានកលឹះច្រើនទៀតហើយចាំមើលវាក់ក្រោយមើលស្មានថាស្រួលហ่ะអូខេចាំវីដេអូមួយនឹងគឺមានប៉ុណ្ណឹងអរគុណសម្រាប់ការតាមដានទស្សនាតាមដានថោកនេះយល់ឡើងមិនដែរជាមួយហ្គេមអាយហើយកុំភ្លេច like វីដេអូនេះអ្នកមួយហើយខ្ញុំនឹងបន្តអេពីសូតនឹងជូនបងប្អូនទាំងអស់គ្នានៅអេពីសូតនៅ part ក្រោយៗទៀតអូខេបានចាំពីខ្ញុំបាទ V Program សូមអរគុណនិងសូមគោរពលាជួបគ្នានៅវីដេអូក្រោយបាយបាយ